ស្វាគមន៍បងប្អូនទស្សនិកជនដែលចូលមកទស្សនាវីដេអូថៃរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីវិធីធ្វើឲ្យស្បែករបស់បងប្អូនសក្នុងរយៈពេលតែ15នាទីដោយប្រើរូបមន្តសាមញ្ញប្រសិនបើមានចំណាប់អារម្មណ៍សូមបន្តទស្សនារហូតដល់ចប់ប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺថ្នាំដុសធ្មេញដែលជួយឲ្យធ្មេញសចំនួនកន្លះស្លាបព្រាបាយគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺហ្វូមលាងមុខដែលជួយឲ្យមុខសចំនួន1ស្លាបព្រាបាយបងប្អូនអាចប្រើហ្វូមលាងមុខដែលធ្វើឲ្យមុខសប្រភេទផ្សេងទៀតដែលបងប្អូនមានបន្ទាប់មកយើងត្រូវការទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយបងប្អូននឹងឃើញលទ្ធផលខុសគ្នាភ្លាមបន្ទាប់ពីប្រើប្រាស់បានតែមួយដងតែប៉ុណ្ណោះគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺស្ករសចំនួន1ស្លាបព្រាបាយគ្រឿងផ្សំចុងក្រោយដែលយើងនឹងត្រូវការគឺម្សៅពោតឬអាចហៅថាម្សៅឆាឬម្សៅអង្ករចំនួន1ស្លាបព្រាបាយសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមលាបនឹងម៉ាស្សាថ្នាំនៅលើស្បែករបស់បងប្អូនរយៈពេល5នាទីបន្ទាប់មកសូមទុកចោលរយៈពេល15ទៅ20នាទីរួចហើយម៉ាស្សាថ្នាំហើយលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេផ្ដល់សំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់ឲ្យបាន3ថ្ងៃជាប់គ្នាសម្រាប់លទ្ធផលឆាប់ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅសស្អាតនិងភ្លឺរលោងបើប្រៀបទៅនឹងដៃម្ខាងទៀតសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ